រឿង10យ៉ាងជួយជំរុញអ្នកលើការសិក្សាពេលខ្លះការអាននិងយកមេរៀនដែលបានរៀនកាលពីសប្តាហ៍មុនមកមើលឡើងវិញទាំងអស់ធ្វើឲ្យអ្នកមានអារម្មណ៍ថាធុញថប់ហើយវាក៏ជាកត្តាមួយដែលនាំឲ្យការសិក្សាអ្នកទទួលផលមិនសូវល្អវាពិតជាពិបាកបើអ្នកព្យាយាមយកមេរៀនទាំងអស់មករំលឹកឡើងវិញមុនពេលប្រឡងមួយថ្ងៃពីរថ្ងៃហើយគិតថាវាអាចនឹងទទួលបានផលល្អសម្រាប់ការប្រឡងរបស់អ្នកនោះតើអ្នកអាចយល់មេរៀននោះដែរឬទេអ្វីដែលអ្នកត្រូវធ្វើដែរឬអត់អ្នកមានសមត្ថភាពគ្រប់គ្រាន់ដែរឬទេដើម្បីជំរុញចិត្តអ្នកក្នុងការសិក្សាអ្នកគួរអានគន្លឹះប៉ុន្មានចំណុចខាងក្រោមនេះ1ស្វែងយល់ពីអារម្មណ៍ក្នុងពេលរៀនរបស់អ្នកអ្នកអាចគិតនិងសរសេរពីអារម្មណ៍របស់ខ្លួនចេញមកវិធីសាស្ត្រមួយនេះក៏អាចជួយអ្នកឲ្យមានអារម្មណ៍ក្នុងការសិក្សាផងដែរ2កុំគិតវេះកុំធ្វើការងារណាដែលមិនបានការវាមានតែធ្វើឲ្យអ្នកមានអារម្មណ៍ផុងខ្លួនជ្រៅទៅក្នុងរណ្ដៅនៃភាពគ្មានប្រយោជន៍ជាងការបង្ខំខ្លួនឯងឲ្យអានសៀវភៅទៅទៀត3កុំបន្ទោសខ្លួនអ្នកនៅពេលអ្នកពន្យាពេលព្យាយាមយកឈ្នះទម្លាប់ពន្យាពេលដោយជំរុញខ្លួនឯងឲ្យទៅធ្វើកិច្ចការនោះឲ្យបានកាន់តែឆាប់កាន់តែល្អ4ព្យាយាមស្វែងយល់ពីតិចនិចរៀនរបស់អ្នកការរៀនរបៀបណាដែលមានភាពងាយស្រួលជាធម្មតាធម្មជាតិរបស់មនុស្សគឺចូលចិត្តអ្វីដែលងាយងាយដោយមិនបាច់ប្រឹងដូច្នេះអ្នកគួរតែធ្វើឲ្យការសិក្សាអ្នកកាន់តែគួរឲ្យចាប់អារម្មណ៍និងមានភាពសប្បាយរីករាយ5កុំសង្ស័យពីសមត្ថភាពខ្លួនឯងកុំព្យាយាមប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃព្រោះមនុស្សម្នាក់ៗមានបទពិសោធន៍ខុសៗគ្នា6ស្រមៃថាអ្នកកំពុងចាប់ផ្ដើមសារអង្គុយចុះហើយស្រមៃថាខ្លួនបានធ្វើកិច្ចការអស់រយៈពេល20នាទីហើយពេលចាប់ផ្ដើមអាចនឹងយឺតតែអ្វីដែលអ្នកទទួលបាននឹងល្អប្រសើរ7ផ្ដោតលើការងារមានក្នុងដៃអ្នកផ្ដល់អាទិភាពចំពោះកិច្ចការណាដែលសំខាន់ហើយកុំព្យាយាមធ្វើការងារច្រើនក្នុងពេលតែមួយ8ហ៊ានសួរអ្នកដទៃពេលជួបបញ្ហាការសួរអ្នកដទៃអាចជួយឲ្យយើងដឹងពីដំណាក់កាលនៃការរៀននឹងស្គាល់ថាអ្វីសំខាន់អ្វីមិនសំខាន់ការទំនាក់ទំនងអាចជួយអ្នកឲ្យមានការបដិញ្ញាចិត្តនិងផ្ដោតលើគោលដៅរបស់អ្នកហើយអ្នកក៏អាចរកឃើញពីតិចនិចឬជាគន្លឹះផ្សេងៗក្នុងការរៀន9កំណត់ពេលវេលាដើម្បីធ្វើការងារអ្នកឲ្យរួចរាល់ជំនួសឲ្យការសួរខ្លួនឯងថាតើអាចធ្វើកិច្ចការទាំងអស់រួចរាល់ដែរឬទេអ្នកគួរសួរខ្លួនឯងតើអ្វីដែលអ្នកអាចទទួលបាននៅរយៈពេល2ម៉ោងបន្ទាប់ការសួរបែបនេះនឹងជួយឲ្យយើងគេចផុតពីលេសផ្សេងៗដែលយើងនឹងបង្កើតឡើងទុកសម្រាប់ដោះសារឲ្យខ្លួនឯង10ត្រូវចាំថារៀនតែងតែមានការលំបាកវាអាចនាំអ្នកចេញពីតំបន់សុវត្ថិភាពជានិច្ចអ្នកអាចស្រមៃមើលថាជាធម្មតាការឡើងភ្នំតែងជួបប្រទះនឹងការលំបាកទៅលើរឿងផ្សេងៗប៉ុន្តែភាពរីករាយនឹងមានឡើងនៅពេលដែលអ្នកចាប់ដើមមើលឃើញទេសភាពដ៏ស្រស់ស្អាតមើលពីកំពូលភ្នំទៅទទួលយកខ្យល់អាកាសបរិសុទ្ធពេលអ្នកបានទៅដល់គោលដៅដែលខ្លួនចង់បានផ្ដោតលើលទ្ធផលមិនមែនជាឧបសគ្គដែលយើងជួបនោះទេ